សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទបន្តតទៅជាមួយនឹងវីដេអូមេរៀនស្តីពីមកកសអិចសែលពីរបស់ដំថ្ងៃនេះខ្ញុំលើកយកចំណុចថ្មីមួយទៀតមកបង្ហាញជូនលោកអ្នកស្តីពីការកំណត់អោតឡាញទៅលើដេតារបស់លោកអ្នកអញ្ចឹងរបៀបនៃការកំណត់អោតឡាញនេះគេធ្វើឡើងដើម្បីអ្វីជាទូទៅនៅពេលដែលយើងមានទិន្នន័យជាច្រើនមានបរិមាណជាច្រើនដែលមានការ ធ្វើឲ្យយើងមានភាពស្មុគស្មាញឬក៏យើងចង់បំបត្តិខ្លះទិន្នន័យនឹងដើម្បីចង់ហើយចង់សូយើងត្រូវប្រើអោតឡាញនេះដើម្បីបង្ហាញដើម្បីបំបត្តិដើម្បីបង្ហាញអញ្ចឹងអោតឡាញវាមានប្រយោជន៍សម្រាប់ការគ្រប់គ្រងទិន្នន័យរបស់យើងកាន់តែមានប្រសិទ្ធភាពអញ្ចឹងដើម្បីអនុវត្តទៅលើអោតឡាញនេះបាន លោកអ្នកត្រូវតែរៀបចំទិន្នន័យឲ្យបានស្អាតជាមុនសិនក្រោយមកយើងចាំនឹងសតហើយនៅក្នុងមេរៀនមុនខ្ញុំក៏បានបង្ហាញលោកអ្នកពីរបៀបសតទិន្នន័យច្រោះទិន្នន័យឲ្យតាមលំដាប់លំដោយហើយថ្ងៃនេះខ្ញុំសូមរំលឹកមេរៀនតិចតទៅជាមួយនឹងការច្រោះទិន្នន័យអញ្ចឹងដើម្បីច្រោះទិន្នន័យបានយើងត្រូវសិលេចទៅលើទិន្នន័យដែលយើងចង់ច្រោះដែលយើងចង់សតតម្រៀបអញ្ចឹងហើយសិលេចវាដូចខ្ញុំចង់តម្រៀបតាមប្រភេទនៃ ចឹងសិលេចលើកចំណុចនឹងមករួចយើងទៅជ្រើសរើសទិន្នន័យនេះចូល data ហើយ short នេះតាម large តាម medium and small នេះជាទិន្នន័យអញ្ចឹងសម្រាប់ចំណុចបន្ទាប់ដែលយើងចង់បង្ហាញនៅក្នុងមេរៀននេះគឺនិយាយពី subtitle ដែលនិយាយពី outline អញ្ចឹងដើម្បីចូលទៅក្នុងនេះយើងចូលទៅក្នុង data ហើយចូល subtitle នេះ outline អញ្ចឹង outline ដែលយើងចង់បង្ហាញវានឹង យើងចង់បង្ហាញទៅលើចំណុចណាយើងចង់ទៅលើ order name ឬក៏ចំណុចណាមួយដែលយើងចង់បំបត្តិអញ្ចឹងយើងត្រូវជ្រើសរើសអ្វីដែលសំខាន់បំផុតខ្ញុំចង់ជ្រើសរើសប្រភេទនៃ string ប្រភេទនៃ order ប្រភេទនៃ order គឺប្រភេទនៃចំនួន cafe ដែលមានលក្ខណៈ large medium ឬក៏ small អញ្ចឹងហើយចំណុចតាក់ទងជាមួយនឹង you function នេះលោកអ្នកអាចជ្រើសរើសយកចំណុច 3 ក្នុងករណីដែលយើងមានចំនួនលេខយើងចង់បូកសរុបចំនួនលេខប៉ុន្តែនៅពេលដែលtype of order នេះជាប្រភេតជាអក្សរហើយខ្ញុំចង់ count វិញអញ្ចឹង count នៃសារតែជាចំនួននៃ cell នីមួយៗអញ្ចឹង count cell ហើយមួយទៀតជ្រើសរើសទៅលើប្រភេទនេះនៃ type of order ព្រោះយើងចង់ឲ្យវាចេញសូរជា type of order នេះអញ្ចឹងបន្តពីនោះមកចុច OK ចុចអូខេអញ្ចឹងនៅក្នុងចំណុចដែលគេបានបង្ហាញនេះគឺនេះជាចំនួនដែលយើងបានរាប់មានចំនួន 8 count ចំនួន large នេះមកមានចំនួន 8 ហើយ large count ជាចំនួនដែលយើងត្រូវដាក់ជារូបមន្តដើម្បីបង្ហាញថាចំនួន large នឹងមានចំនួន 8 ចំនួន medium នឹងចំនួន 9 ចំនួន small នឹងចំនួន 17 ហើយសរុប grand total count គឺ 24 នេះនឹងជាចំណុចដែលយើងត្រូវបង្ហាញមួយទៀតយើងចង់បង្ហាញឬក៏ចង់លុបបំបត្តិយើងចង់ show ឬក៏មិនសូយើងអាចចុចទៅលើចំណុចនេះដបើចេញចំណុច d ណា d អញ្ចឹងទិន្នន័យដែលមាននៅក្នុងនោះមានតែចំនួនប្រមាណទេណា large ប៉ុណ្ណេះ medium large count 8 medium count 9 ហើយ small count 7 ហើយ grand total 24 សរុបទាំងអស់អញ្ចឹងយើងងាយស្រួលហើយបើយើងចង់ show ទិន្នន័យវិញយើងចុចសញ្ញាបូកនេះទៅវានឹងពលាផ្នែក small ហើយចុចមួយទៀតផ្នែក medium ហើយមួយទៀតផ្នែក large អញ្ចឹងមានភាពងាយស្រួលសម្រាប់លោកអ្នកក្នុងការដែរបង្ហាញនេះចាំចំណុចធំមានតែ grand total អញ្ចឹងមានចំណុចហ្នឹងឯងដូចគ្នាដែរចំពោះលោកអ្នកដែលចង់ show ឬក៏ចង់ហៃទៅលើព័ត៌មាននៅក្នុង data របស់យើងយើងអាចចុចទៅលើចំណុចនេះដែលមានលេខរៀង 3 ជួរទី 1 ទី 2 ទី 3 អញ្ចឹងទី 1 គឺ ចំណុចខាងមុខគេជាចំណុចធំទី 2 ជាចំណុចបន្ទាប់ហើយទី 3 ជាចំណុចចុងក្រោយអញ្ចឹងចំណុចទី 3 ចុងក្រោយគឺនេះចំណុចនេះអញ្ចឹងយើងចង់ show យើងអាចចុចទៅនឹងនេះ show ហើយអស់ហើយ
hay dương chọn xô với nhân chọn lệnh mũi lịch bí xô tạm group nì mũi hay lịch bấy xô tầng ọt nì anh chứ chùm nôn tên là đấy để dương mạng xô hay chùm nôn tệ tông chùm mũi nâng ca để dương chọn ăn group bình tên là lúc nè riêng chọn tên là đấy nâng hơi bộ miên mũi ແລະປະປາຫມູ່ຈຳນວນໃນក្នុងການໄດ້គាត់ໄປធ្វើគឺចាំបាច់គាត់ត្រូវតែលុបវិញមានការលំបាកក្នុងការគ្រប់គ្រងឬក៏គាត់មិនយល់ពីរបៀបនៃ trong ăn group dương chơi row ok rồi hái cho ăn group một đòn tiền chẳng chấm nói để nơi trong chấm nói này cứ bật lên miền chỉ bật toát thấy hay tên là này để dương chọn số rồi cứ chọn hay chọn ấy cứ bên nơi tại tất cả vì mình bàn bật từ lời chấm nói này là chấm màu thì chẳng bên nơi miền tại trầm medium chúng mình đang small đại dương mình đại dương mình toàn bàn remove chứ vị trí sao remove không dùng được mùi mùi không cần này mùi cho không cần này từng học vinh không cần này từng học vinh nhưng ai chủ được không subtitle đó sẽ là vinh sẵn và nhưng ai chủ được không subtitle hay root remove all remove all នេះជាការស្រេចសម្រាប់ការដែលយើងរីមូវរាល់អោឡាញទាំងអស់តែបើសិនជាយើងចង់រីមូវតែមួយមួយទេយើងគ្រាន់តែសិលេចទៅតាមក្រុមនៃទិន្នន័យរបស់យើងថាទិន្នន័យណាដែលយើងចង់រីមូវណាបាទចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញលោកអ្នកដែរនោះលោកអ្នកក៏អាចបង្កើតក្រុមទិន្នន័យណាក្រុមទិន្នន័យឬក៏អានក្រុមតាមអ្វីដែលលោកអ្នកចង់បាន អញ្ចឹងចំណុចមុនដែលខ្ញុំបានបង្ហាញគឺរបៀបក្រុមទិន្នន័យជាលក្ខណៈរូហើយពេលនេះគឺខ្ញុំចង់ក្រុមទៅលើលក្ខណៈនៃជួឈើសំដៅទៅលើជួឈើអញ្ចឹងនៅពេលដែលយើងចង់ក្រុមគឺខ្ញុំចុចselectតែមុននឹង select ខ្ញុំ remove ទៅលើចំណងជើងនេះសិនព្រោះវាមានចំណុចមួយដែលពាក់ព័ន្ធជាមួយនឹង merge អញ្ចឹងអឺ order name ឬក៏drink ឬក៏order date ជាមួយនឹងអាម៉ោនេះខ្ញុំអត់ចង់បង្ហាញទេអញ្ចឹងដាក់ទិន្នន័យដែលខ្ញុំអត់ចង់បង្ហាញខ្ញុំ group ហើយងាយស្រួលសម្រាប់ខ្ញុំ group វាងាយស្រួលក្នុងការដែលបង្ហាញឬក៏លាក់ទិន្នន័យហ្នឹងអញ្ចឹងចំណុចដែលត្រូវធ្វើចុច group នៅពេលដែលតំណែងអាចចូលទៅក្នុងគុំទម្រង់នៃអាយឡាញហើយយើងអាចចុចចូលចុចហៃឬក៏ចុចចូលបានត្រង់តំណែងនេះនេះងាយស្រួលសម្រាប់យើងអញ្ចឹងចង់សូមមកវិញមានលក្ខណៈសាមញ្ញធម្មតាអញ្ចឹងសរុបមកវិញដើម្បីឲ្យរៀបចំតំណែងកាន់តែប្រសើរល្អត្រឹមត្រូវនោះលោកអ្នកអាចប្រើវិធីសាស្ត្រនេះដើម្បីងាយស្រួលក្នុងការគ្រប់គ្រងតំណែងរបស់លោកអ្នកកាន់តែមានប្រសិទ្ធភាព ហើយសូមកុំភ្លេចអនុវត្តឲ្យបានច្រើនដងអនុវត្តឲ្យមានប្រសិទ្ធភាពដើម្បីទទួលបាននូវចំណេះដឹងពិតប្រាកដដែលអាចទទួលយកបានបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៃវីដេអូសង្ឃឹមថាវីដេអូនេះមានប្រយោជន៍សម្រាប់លោកអ្នកក្នុងការបំពេញការងារក៏ដូចជាការសិក្សាស្រាវជ្រាវបន្តសូមកុំភ្លេចចុច Subscribe ទៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗ